រឿងមេអំបៅនិងដង្កូវមានមេអំបៅមួយទើបនឹងហើរចេញពីសម្បុកវាហើរលេងយ៉ាងសប្បាយរីករាយពីកន្លែងមួយទៅកន្លែងមួយទៀតលុះវាហើរទៅជិតផ្កាលំយោលមួយ ហើយវាបំរុងនឹងទុំវាបានឃើញដង្កូវមួយមានរូបរាងអាក្រក់គួរឲ្យខ្ពើមមេអំបៅនិយាយទៅកាន់ដង្កូវយីសត្វនេះអីក៏អាក្រក់ម្ល៉េះ នរណាឲ្យឯងមកលេងលើផ្កានេះហើយធ្វើឲ្យផ្កាប្រលាក់ប្រឡូសយ៉ាងនេះចូលឯងដែរចេញទៅដង្កូវឆ្លើយតបវិញឯងថានេះមិនពិតទេផ្កានេះមិនមែនជារបស់ឯងតែម្នាក់ទេ តែវាជារបស់យើងដែរឯងភ្លេចហើយឬកាលពីព្រឹកមិញឯងនៅជាដង្កូវនៅឡើយហើយមានសភាពដូចខ្ញុំអញ្ចឹងដែរម្ដេចឯងឆាប់ភ្លេចម្លេះដូច្នេះផ្កានេះជាកម្មសិទ្ធិរបស់យើងទាំងពីរនាក់ កូនមេអំបៅឮហើយអៀនខ្លួនក៏ហាកិច្ចបាត់ទៅ។